ូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទដែលមានចំណងជើងថាចូលរួមអបអរនីរតនាចូលរោងការនេះព្រឹកនេះហើយការរងចាំទៅយូរបន្ទាប់ពីរោងភ្ជាប់ពាក្យជាមួយនឹងគូដណ្ដឹងដ៏ស្រស់ស្អាតនៅក្នុងថ្ងៃនេះដែរគឺជាថ្ងៃពិសេសរបស់តារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសគឺលោកនីរតនាក្រោមការចូលរួមអបអរពីបណ្ដាលអ្នកគាំទ្រជាច្រើននៅលើបណ្ដាញសង្គមក្រោមថ្ងៃដ៏ពិសេសមួយនេះតារាប្រុសរូបនេះក៏បានបង្ហើបនៅរូបប៉ុន្មានសញ្ញាបានតែងខ្លួនយ៉ាងស្រស់សង្ហាបង្ហាញពីក្តីរំភើបនិងសប្បាយចិត្តយ៉ាងខ្លាំងនៅក្នុងការត្រៀមខ្លួនក្លាយទៅជាកូនកំលោះនិងក្លាយទៅជាស្វាមីដ៏ល្អសម្រាប់គូដណ្ដឹងនៅក្នុងថ្ងៃនេះជាមួយគ្នានេះផងដែរតារារូបនេះក៏បានស្លៀកពាក់ក្នុងឈុតបុរាណយ៉ាងស្រស់សង្ហានិងស័ក្តិសមបំផុតជាមួយនឹងកូនក្រមុំដ៏ស្រស់ស្អាតរបស់លោកនៅក្នុងថ្ងៃដ៏ពិសេសមួយនេះទន្ទឹមនឹងនេះដែរបណ្ដាលអ្នកគាំទ្រជាច្រើនបាននាំគ្នាแชร์ក៏ដូចជាធ្វើការខមមិននៅលើបណ្ដាញសង្គមរបស់លោកប្រុងព្រាតខណៈដែលពិធីមង្គលការរបស់តារារូបនេះកំពុងតែប្រព្រឹត្តឡើងបណ្ដើរហើយបាទគឺលោកនីរតនាគឺបានចូលរោងការជាមួយនឹងគូដណ្ដឹងនៅថ្ងៃនេះហើយបាទដែលជាប់ពាក្យជាច្រើនខែមកហើយដែរនោះបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបើកបង្ហាញធុរកិច្ចធំធេងរបស់គ្រួសារភិនប្រាផាដែលជាមហាសេដ្ឋីប្រាក់ពាន់លានទោះមិនធ្វើការក៏អាចរស់ស្រួលតារាសម្ដែងស្រីប្រចាំទូរទស្សន៍ប៉ុស្តិ៍លេខ7កញ្ញាភិមប្រាផាបច្ចុប្បន្ននេះកំពុងតែទទួលបាននៅគេឈ្មោះដ៏ល្បីល្បាញយ៉ាងខ្លាំងនៅក្នុងសង្គមសិល្បៈព្រោះតែសមត្ថភាពនៃការសម្ដែងដ៏ប៉ិនប្រសប់ព្រមជាមួយនឹងរូបសម្រស់ដ៏ស្រស់ស្អាតរបស់នាងផងនោះហើយក្រៅពីមានរបស់ទាំងពីរយ៉ាងនេះហើយតារាសម្ដែងស្រីភីមប្រាប៉ាថែមទាំងជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម្នាក់ផងដែរនៅក្នុងស្រុកថៃព្រោះគ្រួសាររបស់នាងគឺជាអ្នកជំនួញដ៏ធំនិងល្បីឈ្មោះអស់រយៈពេលជាច្រើនឆ្នាំណាស់មកហើយជាក់ស្ដែងឪពុករបស់តារាស្រីរូបនេះផ្ទាល់គឺជាម្ចាស់ក្រុមហ៊ុន Bangkok Komato Cell ដែលបានធ្វើការនាំចូលគ្រឿងចក្រពីប្រទេសជប៉ុនមកកាន់ប្រទេសថៃដោយផ្ទាល់ដោយបច្ចុប្បន្នក្រុមហ៊ុនរ៉ុកស៊ីមួយនេះក៏បានពង្រីកសាខាចែកចាយរបស់ខ្លួនទូទាំងក្រុងបាងកកបានចំនួន23សាខាហើយនឹងមានក្រុមអ្នកជួសជុលនិងដំឡើងគ្រឿងចក្រតាមសហគ្រាសតូចធំនានាចំនួន103ក្រុមទៀតផងជាពិសេសនោះគឺព្រមទាំងមានជាងជួសជុលនិងដំឡើងគ្រឿងចក្រជំនាញប្រមាណជា200អ្នកបន្ថែមទៀតផងដែរដែលត្រៀមខ្លួនរួចរាល់ជាស្រេចសម្រាប់បម្រើសេវាកម្មទៅដល់អតិថិជនគ្រប់ប្រភេទនិងនៅទូទាំងប្រទេសបាទគួរបញ្ជាក់ផងដែរថាក្រៅពីការងារសិល្បៈតារាសម្ដែងស្រីរូបនេះក៏គឺជាអ្នកគ្រប់គ្រងមួយរូបនៅក្នុងក្រុមហ៊ុនផងដែរដែលចាំជួយការងារទៅដល់ឪពុកម្ដាយរបស់នាងផ្ទាល់ផងដែរដែលអាចរកចំណូលបានខ្ទង់លានដុល្លារនៅក្នុងមួយខែទោះមិនធ្វើការក៏គ្រួសាររបស់នាងគឺអាចរស់នៅលើកំណត់មាសប្រាក់បានយ៉ាងសុខសប្បាយអស់មួយជីវិតផងដែរបាទនេះគឺតារាថៃគឺជាកូនមហាសេដ្ឋីបាទគឺជាមហាសេដ្ឋីហើយគឺប្រាក់រាប់ពាន់លានដុល្លារដែលគាត់អាចរកចំណូលបានក្នុងមួយឆ្នាំបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី2ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី3ដែលជាព័ត៌មានបន្តបាទព័ត៌មានទី3គឺមានចំណងជើងថា Justin Bieber ត្រៀមរៀបចំពិធីមង្គលការជាមួយ Hailey នៅខែកុម្ភៈខាងមុខនេះតារាចម្រៀងប្រុសវ័យ24ឆ្នាំ Justin Bieber បានកំណត់ថ្ងៃរៀបចំពិធីមង្គលការជាមួយនឹងគូស្នេហ៍
គឺកញ្ញាហៃឡេយ៉ាងច្បាស់លាស់ដែលពិធីនឹងប្រារព្ធឡើងនៅថ្ងៃទី28ខែកុម្ភៈខាងមុខនេះឯងទន្ទឹមនឹងនេះផងដែរ Justin និង Hale បានចែកសម្បត្តិសម្រាប់អញ្ជើញភ្ញៀវកិត្តិយសរួចរាល់អស់ហើយពលគឺនៅរងចាំតែថ្ងៃប្រារព្ធពិធីតែប៉ុណ្ណោះប៉ុន្តែនៅក្នុងសម្បត្តិអញ្ជើញគេសង្កេតឃើញថាមានការសរសេររៀបរាប់ពីទីកន្លែងរៀបចំកម្មវិធីនោះទេគ្រាន់តែសរសេរបញ្ជាក់ថាពួកគេទាំងពីរជាគូស្វាមីភរិយានឹងគ្នាលើសពីនេះទៅទៀតតាមប្រភពព័ត៌មានមួយបានឲ្យដឹងថានៅថ្ងៃប្រារព្ធពិធីនឹងមានការរាំលេងយ៉ាងសប្បាយដែលក្នុងខណៈពេលនេះសមាជិករបស់ក្រុមរាំទាំងអស់កំពុងតែធ្វើការហាត់សមយ៉ាងមមាញឹកបើយោងតាមសម្ដីរបស់ Thai Cham ដែលជា DJ ផ្ទាល់របស់ Justin បាននិយាយថាខ្លួននឹងទៅធ្វើជាអ្នកចាក់ភ្លេងនៅក្នុងថ្លៃមង្គលការរបស់ពួកគេទាំងពីរផងដែរបាទគួររំលឹកផងដែរថាកាលពីខែកញ្ញាឆ្នាំ2018កន្លងទៅបានលេចឮព័ត៌មានម្ដងរួចមកហើយថា Justin Bieber និង Hailey បានរៀបការជាមួយគ្នាជាលក្ខណៈស្ងាត់ស្ងាត់នៅព្រះវិហារមួយកន្លែងនៅទីក្រុង New York ដោយពួកគេបានអាងថាគូស្វាមីភរិយានឹងគ្នាចំណែក Hailey វិញក៏បានផ្លាស់ប្ដូរនាមត្រកូលរបស់ខ្លួនមកជារបស់ Justin រៀបរយដូចគ្នាទោះបីជាយ៉ាងណាក៏ដោយគ្រប់គ្នាគឺនៅតែទន្ទឹងរង់ចាំនិងចង់បានការបញ្ជាក់យ៉ាងច្បាស់លាស់ពីមាត់របស់សម័យខ្លួនទាំងពីរតែម្ដងបាទគឺនៅខែកុម្ភៈខាងមុខនេះគឺចិត្តដល់ហើយគឺ Justin Bieber នឹងចូលបង្កលការជាមួយនឹងអតីតជាមួយនឹងគូស្នេហ៍របស់គាត់បាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី3ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី4ដែលជាព័ត៌មានបន្តបាទព័ត៌មានទី4គឺមានចំណងជើងថាលងហើយចូលឆ្នាំ2019សម្រស់ Ren Sozana គឺកាន់តែស្អាតរាងស្លីមសាច់សខ្ចីតែម្ដងត្រឹមចុងឆ្នាំ2018មហាជនចាប់អារម្មណ៍ឃើញថាសម្រស់របស់តារាចម្រៀងស្រីក្មេងខ្ចីប្រចាំផលិតកម្មរស្មីហងមាសកញ្ញា Ren Sozana មានការប្រែប្រួលច្រើនកាន់តែស្រស់ស្អាតជាងមុនប៉ុន្តែគ្រាន់តែចូលឆ្នាំថ្មី2019នេះភ្លាមគឺអាចនិយាយថាសម្រស់តារាស្រីរូបនេះក៏កាន់តែស្រស់ស្អាតប្លែកជាងឆ្នាំមុនទៅទៀតគួរឲ្យប៉ែតតៃតែម្ដងជាការពិតដោយការដោយតាមរយៈការបង្ហោះរូបថ្មីថ្មីរបស់តារាស្រីវ័យ18ឆ្នាំរូបនេះបានធ្វើឲ្យមហាជនស្រឡាំងកាំងមិនស្ទើរនោះឡើយជាមួយនឹងការផ្លាស់ប្ដូរស្ទាយតុបតែងខ្លួនរបស់នាងដែលស័កសមជានារីដ៏ស្រស់ស្អាតពេញវ័យរីឯសម្រស់និងរូបរាងវិញក៏កាន់តែប្រែប្រួលមកជាស្រស់ផូរផង់រាងស្រឡូនគួរឲ្យទាក់ទាញបំផុតមិនតែប៉ុណ្ណោះបច្ចុប្បន្ននេះតារាស្រី Ren Sozana ក៏កំពុងតែជោគជ័យខ្លាំងនៅក្នុងវិស័យវិថីសិល្បៈថែមទាំងកំពុងក្តោបបាន spot ពាណិជ្ជកម្មធំៗជាច្រើននៅក្នុងដៃមិនចាញ់តារារៀមច្បងល្បីៗរួមក្រោមទ្រនំតែមួយនោះឡើយបាទនេះគឺព័ត៌មានតកតងជាមួយនឹងកញ្ញា Ren Sozana ដែលគាត់លេងស្ទាយបែបថ្មីនៅក្នុងឆ្នាំ2019នេះដែលធ្វើឲ្យមហាជននិងអ្នកគាំទ្រជាច្រើនបានធ្វើការសរសើរនិងលងនៅសម្រស់របស់នាងបាទគឺនាងក៏បានជោគជ័យយ៉ាងខ្លាំងនៅក្នុងឆ្នាំ2019នេះហើយក៏បានក្តាប់យកនៅ spot ពាណិជ្ជកម្មធំៗជាច្រើនតែមិនចាញ់តារាល្បីៗនៅក្នុងផលិតកម្មរស្មីហងមាសដែលជាតារារៀមច្បងជើងចាស់នោះទេបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង4ត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបើសិនជាខ្ញុំបាទមានកំហុសខុសឆ្គងត្រង់ណាក៏សូមការបិយអភ័យខន្តីអភ័យទោសដល់ខ្ញុំបាទផងបាទសូមអរគុណសូមគោរពលា